អ្នកគ្រប់រូបស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Friend លោកសេននៃកញ្ញានេះគឺជាវគ្គសំណួរចម្លើយដែលកម្មវិធីរបស់យើងនឹងបានអញ្ជើញតារាគណិតយុទ្ធដែលបានធ្វើដំណើរកំសាន្តរីករាល់ហើយគាត់នឹងត្រឡប់មកវិញដើម្បីឆ្លើយសំណួរយកប្រាក់លាភពីកម្មវិធី The Friendសិស្សនៅកញ្ញាជាទីគោរពជឿជាក់ថាសម្រាប់បងប្អូនទាំងអស់គ្នាប្រកាសជាតន្ទឹងរង់ចាំថាតើពួកគាត់នៅពេលដែលធ្វើដំណើរកំសាន្តរួមគ្នាតើនឹងមានអ្វីកើតឡើងចានឹងភាពល្អល្អប៉ុណ្ណាឥឡូវនេះយើងទៅជួបពួកគាត់តែម្ដងចាបាទជាមួយគូលោកដាហ្វីសាមីអសារាវិតានាតនឹងជាមួយលោកប៉នាតបងប៉តាមពិតគាត់ជាអ្នកដឹកនាំនៅពេលដែលធ្វើដំណើរកំសាន្តរួមគាត់តើគាត់កាចទេពេលដែលគាត់ដឹកនាំបទចម្រៀងឯងអត់ទេគាត់អត់កាចទេគាត់តាមខ្ញុំហ្មងខ្ញុំអូសហ្មងអូចាបាទចារៀងកាយតិចដែរតែហ្នឹងគឺយកអាចប្រាប់គេបាននេះត្រូវគេចាអូខេបន្តទៀតកញ្ញាសារាវិតាមិនដែរបាទចាបងមានអីសុបាយសុបាយវិតាឮប្រាប់បងថាដាហ្វីអត់សូវយកចិត្តទុកដាក់អនឡាញទេប្រាប់តាមណាឡើយសួរប្រាប់តាមលើថាអត់សំបីតែយូរអវ័នហ្នឹងក៏អត់លើកអីបងអូនខ្ញុំដែរយើងមិនយកជូនទៅទុបទឹកទៀតឆោចាំនៅមុខទ្វារហ្នឹងសុបាយនិយាយចឹងខំហីបងអឺនហ្មងអូអឺនហ្មងអូខេឥឡូវតោះត្រៀមសំណួរហើយឥឡូវលៀងផ្ដោតសំណួរទៅលោកដាហ្វីជាមួយនឹងកញ្ញាស្រាវិតាមុនចា៎បាទយើងមិនដៃគោយើងមុនណាអត់ទេនិយាយមែនណាឡើងឆាលើកនេះគឺភ័យខ្លាំងហ្មងដូចប្រឡងបាក់ដប់ចឹងចា៎ឡើងចង់ស្រឺតម្ដងមកកាលអូខេចឹងឥឡូវត្រៀមបាទសំណួរទី1អ្នកទាំងពីរអាចពិភាក្សានេះបានចាប់ដើមពីសិកិច្ចមុនតាអើលោកសំលោកឆៃមុនណាតាសំលោកឆៃមុនម្ដងអូខេខ្ញុំមុនក៏បានហើយបាទសំណួរទី1បាទសួរទៅអ្នកទាំងពីរថានៅពេលអ្នកទាំងពីរធ្វើដំណើរដល់ភ្នំបូកគោតើអ្នកទាំងពីរបានចាប់អារម្មណ៍ស្រាវជ្រាវអំពីតំបន់ភ្នំនោះទេតើភ្នំបូកគោមានកម្ពស់ប៉ុន្មានម៉ែត្រខុសត្រូវ100ម៉ែត្រយកជាការបានណាភ្នំបូកគោកម្ពស់ប៉ុន្មានបាទហាហាមានពេលគិតដែរតាចាយើងខ្សឹបនេះខ្សឹបហត់ឃ្លៀកឬក៏ខ្សឹបតោះ13បាទបងភ្នំបូកគោមានកម្ពស់1075ម៉ែត្រ1075ម៉ែត្របាទឆ្លើយប្រកាសហើយណាបាទសួរអ្នកណាគេឬមួយក៏យើងឆ្លើយតាមការនឹកឃើញព្រោះពេលឡើងទៅខ្ញុំមានឧបករណ៍មួយស្រឺតចាប់ពីជើងភ្នំរហូតដល់ខាងលើបាទខ្ញុំភ្ជាប់ជាមួយនឹង GPS ក្នុងមាត់របស់ខ្ញុំស្ថិតនៅក្នុងខួរក្បាលប៉ុន្តែដឹងថាត្រូវខុសហ្នឹងមិនឆ្លើយព្រាវៗហ្នឹងអូខេ175បងអូននិយាយដូចមួយថ្ងៃបងស្មានតែបងអូនច្បាស់ការចាបាទតោះឥឡូវស្ដាប់ចម្លើយទាំងអស់នេះថាតើទឹកប្រាក់1លានរៀលបានដែរឬទេសូមក្រុមការងារបងហាញចម្លើយបាទសូមជើញត្រឹមត្រូវបងសាទរតែបងខ្ញុំស្មាន GPS error មកខ្ញុំបាទពីច្រើនខ្ញុំឃើញសារតារាគិតយល់ដែរមកឆ្លើយសំណួររបស់យើងចាប់ទីមួយទី1ទី2ទី3គឺឆ្លើយតែត្រូវទេបាទតាមពិតទៅសំណួរចម្លើយរបស់គាត់នេះគឺអត់ត្រូវ 100% ទេគឺចម្លើយដែលត្រឹមត្រូវគឺ1081ម៉ែត្របាទប៉ុន្តែចិត្តទុកត្រឹមត្រូវទេបងវាប្រហែលប្រហែលបាទលើខុសតិចតួចយើងទទួលយកបានមកយើងឲ្យត្រូវខ្ញុំវារៀង error អស់ថ្មបន្តិចតួចចឹងដល់លើហ្នឹងវាអត់គ្រប់បដោយបាទចាំមួយលាននេះសរេសរងណាសរេអាកតុយក៏បានដែរតោះកោសមាសំណួរទី2តោះសម្រាប់សំណួរទី2សូមត្រៀមស្ដាប់រំលឹកដល់ឧទ្យានជាតិព្រះមុនីវងគេច្បាស់ជានឹកឃើញដល់វត្តសំពៅ5ដែលជាវត្ថុវត្តបុរាណមួយដែលកសាងឡើងក្នុងសម័យអាណានិគមនិយមបារាំងនៅក្នុងបូកគោតើវត្តសំពៅ5បានកសាងឡើងដោយស្ដេចអង្គណាក្នុងគ្រិស្តសករាជណាចាស់ចាប់ផ្ដើមគិតអាយ៉ាអាយ៉ានឹងគាត់ណាបកកែហ្មងចាបងខ្ញុំជាប់ខាងវិទ្យាសាស្ត្រស្អីគេខ្លាំងខាងប្រវត្តិសាស្ត្របរិសាស្ត្រអូខេតោះតោះណាគេឆ្លើយ
ដាហ្វីមែនអឺគាត់ផ្ដាល់ខាងស្រីអូខេតើកសាងឡើងដោយប្របាទព្រះមនីវងបាទរាជការព្រះបាទព្រះមនីវងបើឆ្នាំដូចជាឆ្នាំ1922រាជការព្រះបាទព្រះមនីវងសូមក្រុមការងារបង្ហាញចម្លើយអូហោបាទត្រូវមួយខុសមួយបាទរជ្ជកាលគឺពិតជាត្រឹមត្រូវនៅក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិមុនីវង្សប៉ុន្តែឆ្នាំគឺខុស2ឆ្នាំ1924សោកស្ដាយអូយខុស2ឆ្នាំចាសសារវិតាមិនដឹងហ៎ចាបងហើយចាំមិនអត់ស្ដាប់តាមខាងអត់ទេឆ្នាំបើព្រោះដឹងថាមានចែកដីព្រះបាទមុនីវង្សនៅនឹងមួយអញ្ចឹងដឹងរជ្ជកាលព្រះបាទមុនីវង្សតែឆ្នាំបាទសម្រាប់ឆ្នាំមិនខុសបន្តិចណាបាទមិញសារវិតាគិតអូនឯងគិត24ហើយមិញចា24មិញមកឆ្នាំ22អត់ខាត់អត់ខាត់ហើយមិនខាត់ចាចង់លុយច្រើនពេកបាក់ចាយគ្នាចាសោកស្ដាយចាតែគឺសក្ការាងតិចខុសស្ដាយណាខុសមិនតិចត្រៀមចូលសំណួរទី3សំណួរទី3សួរថានៅព្រឹកថ្ងៃទី3នៃដំណើរកំសាន្តក្នុងខេត្តកំពតក្រុមការងារបានតម្រូវឲ្យបេក្ខជននិងតារាកិត្តិយសទាំងអស់ធ្វើដំណើរកំសាន្តដោយទូកកាយ៉ាក់ទៅឆ្នេរមួយសំណួរសួរថាតើឆ្នេរនោះមានតូបអាហារនិងភេសជ្ជៈទាំងអស់ប៉ុន្មានតូបអកោឯសួរសាហាបងដល់កពីណាតរកតូបអស់ហ្នឹងហើយតសុខធានភូមិមានអឺឆ្លើយបែបហើយតើចង់និយាយថាតូបតែកន្លែងយើងអង្គុយហ្នឹងតែបងតូបកន្លែងយើងក៏តូបឆ្នេរហូបតូបអាហារនៅលើឆ្នេរតូបកន្លែងយើងហ្នឹងតូបអាហារនិងភេសជ្ជៈបាននៅលើឆ្នេរគឺឆ្នេរដែលយើងទៅឆ្នេរគេជីកទៅជីកកាយ៉ាក់ទៅហ៎តោះមានម៉ាលឺចិត្តអស់នាទីហើយតោះ10ហ៎10 10ហ្មង10គុតហ្មងបាទ10គុតហ្មងអូខេ10តើត្រឹមត្រូវដែរឬទេសូមក្រុមការងារបង្ហាញចម្លើយក្រុមតែបងស្រ័យហៅអូបងដឹងទេអូគឺថានៅទីនោះអត់មានតោបអាហារទេចាតាំងពិតចាជីទូកាយ៉ាក់ហ្នឹងខ្ញុំមួយមីអូនជីទៅដល់ចិត្តឆ្នេរហ្នឹងក៏បកមកវិញព្រោះជីម៉ោង9ជាងដែរមុនយប់4ព្រឹក4ព្រឹកមិនបកមកវិញលឿនម៉េចអត់កន្លាំងរៀងខ្លួនបច្ច័យមកវិញបានឡើងលើអូខេបាទសំនួរចាក់ដោតតើសំនួរលោកប៉លឺអញ្ចឹងបាញ់វិញណាអត់ដឹងដែរហ៎អត់ដឹងនេះគ្នាអត់ទេខ្ញុំចង់និយាយថាខ្ញុំទៅដល់ឆ្នេរហ្នឹងណាខ្ញុំគិតថានៅក្នុងលើឆ្នេរហ្នឹងវាអត់មានតូបលក់អាហារទេអូមានឆ្លាតមែនតើមានឆ្លាតជួនកាបូនអ្នកមើលឃើញតែឃើញតែម្នាក់បាទឃើញតែយើងច្រឡំស្មាន10ស្មានតម្លាក់នៅក្នុងគុំដងអីណាខ្ញុំទៅតូបហ្នឹងក្រុមម៉ូតូហ្នឹងក្រុមការងារឃើញពងលក់ពវៀនជ្រូកពវៀនមាត់អីចឹងណាតោះសំណួរទី4សុំសួរទៅសារវិតាហើយសូមសំណួរនេះអត់ឲ្យភាសានេះបានទេចាសំណួរសួរទៅកាន់កញ្ញាសារវិតាថាពេលធ្វើដំណើរតាមផ្លូវលោកដាហ្វីបានប្រាប់កញ្ញាថាខេត្តកំពតគឺជាខេត្តដែលលោកទៅញឹកញាប់បំផុតតែហើយលោកបានប្រៀបធៀបចម្ងាយពីភ្នំពេញទៅខេត្តកំពតទៅនឹងតំបន់ពីរកន្លែងនៅភ្នំពេញសំណួរសួរថាតើលោកដាហ្វីប្រៀបធៀបថាដូចម្តេចតោះប្រៀបធៀបថាប្រដូចអេបាយតំបន់វិញតោះអូខេតាមួយពីរបីនិយាយតែគាត់ខ្ញុំចាំបានថាគាត់ប
ប្រាប់ថាពីភ្នំពេញទៅកំពតបើថាដល់ខាងចម្ងាយហ្មងអត់ទេគាត់អសូរលើចម្ងាយទេមានន័យថាគាត់បដូររយៈចម្ងាយដែលពីភ្នំពេញទៅកំពតចិត្តហ្នឹងដូចពីនៅភ្នំពេញទៅយើងបើកទៅណាអញ្ចឹងណាឧទាហរណ៍អញ្ចឹងណាអាអាគាត់និយាយកំ ্লাই ទេអញ្ចឹងហ្នឹងហើយចាខ្ញុំហៅកំពតពីភ្នំពេញទៅកំពតប្រហែលពីនេះទៅនេះអញ្ចឹងឧទាហរណ៍អញ្ចឹងណាមួយពីរបីโอเคបាទអញ្ចឹងសូមជួយរួមសោកស្ដាយចាឥឡូវនេះចង់ដឹងចម្លើយថាយ៉ាងម៉េចចាសូមក្រុមការងារបង្ហាញចម្លើយទីប្រដងទីប្រដងឯងមិនមែនយលេងមិនមែនចាអបងមកបងឡើងសឹកកបតបនពេញដូចអូសៃពូតុងចឹងអូដូចអូសៃពូតុងແມ່ນັ້ນບໍ່ស្ទះផ្លូវພາພາຄືເຈືບາບອງປີ້ມອງໂດຍຄືນັ້ນເຮື່ອງໃຫຍ່ເລງນີ້ເຮົາຢູ່ໃຫຍ່ເລງນັ້ນຫາຍກົມການງານກົມປຽບສະກິງຈ້າຊື່ຊີບານໃດນະກົມການງານຕາສຳນວນທີ5ສຳນວນທີ5ສູ່ទៅກະຍາສາລາວິຕາດອດາລឲ្យດາຟີບາຍຫມົກទៅກໍສະມາສຳນວນສູ່ទៅກະຍາສາລາວິຕາຖ້າຖ້າລູກດາຟີມີຊມຸປັດຊມຸອໄວໃຫ້ກາດໃນថ្ងៃខែឆ្នាំນາឈ្មោះប៉ាត់គាត់ឈ្មោះប៉ាត់គាត់ឈ្មោះនូអច្ឆរារតិយាវ៉ាព្រះព្រះថ្ងៃខែហ្នឹងកំណើតអឺឲ្យបានមួយចូលឆ្នាំទៅគាត់ថ្ងៃខែម៉ាត់ថ្ងៃទីខែចុះអត់ប្រាប់គ្នាអត់មានប្រាប់គ្នាអឺអត់បានសួរទេលឿនចន្លោះនាទីហើយតោះត្រៀមឆ្លើយតាដូចជាខែ3ឆ្នាំតោះឆ្នាំអើយតាយសំដួលសួរសួរនេះឆ្នាំ1996តាខែ3 96 96ព្រះអង្គហើយមើលមក96ព្រះអង្គបងហាញចម្លើយសឹមជ័យបាទជំនឿសួរខ្ញុំបាទឈ្មោះនូអច្ឆរន្តយាហើយក្រៅដាហ្វេខ្ញុំមាន26ឆ្នាំថ្ងៃខែឆ្នាំកំណើតរបស់ខ្ញុំនោះគឺថ្ងៃទី7កក្កដាឆ្នាំ1992អូចាថ្ងៃខែខុសច្រើនពេកមិញបើគិតថាត្រូវតែខែឬក៏ឆ្នាំក៏ប្រហែលជាអាចពិចារណាដែរប៉ុន្តែខុសទាំងអស់ចាបងបងឆៃដឹងថាហេតុអីបានជានេះហេព្រោះខ្ញុំអាសាហៅគាត់នូអច្ឆរិទ្ធិយាទៅនឹងខ្ញុំហៅចឹងរហូតនិយាយទៅនេះស្គាល់គ្នាតាំងពីទូចបាទតែពីទូចពេលហ្នឹងដូចជាខ្ញុំចាំបានពេលហ្នឹងភ្លៀងភ្លៀងហើយយើងនៅក្រមគីអីចឹងហ៎ស្អាពីអ្នកគាត់រត់ស្រែតជុំគ្នាហ្នឹងទៅបាទពីអ្នកនេះបងខ្ញុំបាទអាយុ5 6ឆ្នាំពីអ្នកមួយណាសេនៀតសេនៀតមួយណាគេមួយខ្ញុំអដល់ថ្ងៃហ្នឹងបានប្រកងអត់ទេអញអើយអើយមលីភ័យជ្រួមែនតើរឿងតែគាត់សោះខ្ញុំភ័យជ្រួតោះឥឡូវសំណួរចុងក្រោយចិត្តចង់បោះព្រីយកតិចតែបើក្បាលមកមលីឥឡូវបើក្បាលមកដូចហមហ៎សំណួរសួរទៅកាន់លោកដាហ្វីសូមឲ្យសារាវិតាបែរមកចេញចាតើមានចាប់អារម្មណ៍ទេថាស្នាមសាក់លើដៃកញ្ញាសារាវិតាមានឆ្លាក់ឈ្មោះសុកសារាវិតានិងមានរូបចាប់សំណួរសួរថាតើរូបចាប់នេះមានទាំងអស់ប៉ុន្មានអេសួរណាសួរដាហ្វីដែរដាហ្វីដាហ្វីឆ្លើយសារាវិតាបែរមកចេញចាខ្ញុំមិនដឹងទេណាអត់ដឹងខ្លួនឯងទេនោះ8-10គ្នាតដល់ប្រគីតោះលឿនមានចំណងចម្លើយមានសត្វចាប6ក្បាល6ក្បាល
សង្សារពីក្បាលគេយកទៅជៀនបាត់ទេមើលដល់នេះលកាចេញមើលហ្នឹងមើលវ៉ោះវ៉ោះវ៉ោះអូខេរាប់បងប្អូននេះបងប្អូនបាទនេះគឺរាប់ឆៅហ្មងម្ចាស់សម័យខ្លួនអត់ដឹងខ្លួនឯងមានចាប់បានប៉ុណ្ណឹង6មែន6អើយអើយបន្លំកាន់ដៃកូនគេនេះបាយចេះបាយចេះបាយចេះខេតា1 2 3 4 5អូខេអញ្ចឹងឥឡូវ250ហ្នឹងហើយតាមរយៈការពិនិត្យគឺរិះសាតែបាត់ចាប់មួយគឺបាត់250ដុល្លារអូយសោកស្ដាយមែនតើអញ្ចឹងដាហ្វីរួមជាមួយនឹងកញ្ញាសារាវិតាគឺបានតែ1លានទៀតបាទអូយអូយតាឥឡូវឈានចូលដល់សំណួរលោកប៉រួមជាមួយនឹងកញ្ញានៀតវិញម្ដងជូនប៉ស្នាឡចាសត្វធូបសត្វធូបសំណួរទី1សួរថានៅពេលដែលអ្នកទាំងពីរធ្វើដំណើរឡើងរមណីយដ្ឋានសៀនព្រះមនីវងបូកូអ្នកទាំងពីរបានធ្វើដំណើរតាមវិថីមួយដែលមានដើមឈើស្រស់ស្អាតអមសងខាងផ្លូវសំណួរសួរថាតើផ្លូវនោះមានឈ្មោះអ្វីសួរណាផ្លូវតោះត្រៀមតោះតែស្ដាប់បទជំនាញក្រសួងទេសចរឯងតោះប៉ុណ្ណឹងបើឆ្លើយមិនត្រូវទៀតចាប់ហើយត្រៀមមានពេលភាសានេះបានណាផ្លូវឡើងទៅឈ្មោះទៅអូសៀនជាតិព្រះមនីវងបូកូតោះសូមត្រៀមចឡោយតោះ1 2 3គិតឲ្យច្បាស់ចាប់ឆ្លើយណាពីព្រោះឆ្លើយបានតែម្ដងឯងចាចាំខ្ញុំចាប់អស់មិនអស់នាទីផ្លូវដែលមានដើមឈើអមសងខាងហ្នឹងគេមានឈ្មោះថាតោះហើយចាប់អស់នាទីខាត់អូសៀនរុក្ខៈបកោរុក្ខៈបកោអូខេតោះអូត្រូវបងឯងសុំបង្ហាញចម្លើយគ្រុនតែបងស្រែកហៅអូនបងដឹងទេមកថាវិថីគីគីរីដែលចោសានចៃអូបាទតាមពិតវិធីនេះគឺជាវិធីឈ្មោះរបស់សម្ដេចតេជោនៅក្នុងពេលដែលសម្ពោធគឺកញ្ញាសុនសិពេជ្រគឺច្រៀងបាត់នឹងវិធីគិរីតេជោសែនជ័យគិរីតំណាងឲ្យដើមឈើអមសងខាងអូចាអូយបាត់មួយចាព្រោះឡៃនឹងអត់បានមើលទេព្រោះចាឡៃឡៃនឹងកំពុងតែលងលក់ហើយពីអ្នកហ្នឹងគេញ៉ៃអូខេលឺថាណេតដូចទៅវល់ជាប់ទៅសៀមរាបនេះរវល់ដែរអីដេកតាមឡានរហូតមកពិបាកតបងគាត់មកពីសៀមរាបអូខេអូខេសោះស្ដាយមែនតើមួយលានមិនគេបាត់ណាដេកលងដំណេកបាត់មួយលានចាប់ដៃគូគឺចាប់ដៃគូដេកអូខេជុកាគេជុកាក្រុមការងារគាត់ដាក់សំណួរពាក់ព័ន្ធនឹងរឿងយោសពតើដាក់រឿងយោសព២អ្នកបងឈ្នះវិញចាហ្នឹងហើយតោះសំណួរទី២សូមត្រៀមស្ដាប់ត្រៀមឆ្លើយនៅពេលអ្នកទាំងពីរធ្វើដំណើរដល់វត្តមួយនៅលើកំពូលភ្នំបូកូដែលវត្តនោះមានឈ្មោះថាវត្តសំពៅ5ហើយអ្នកទាំងពីរបានទៅឈរថតរូបលេងនៅលើថ្មពយមួយដែលនៅខាងក្រោយអ្នកទាំងពីរនោះក៏មានប្រាសាទតូចមួយដែរសំទួសួរថាតើប្រាសាទនោះមានឈ្មោះអ្វីតោះបាទប្រាសាទដែលនៅជិតវត្តសំពៅ5បងមានបានមើលទេមើលមុខគ្នាទេកុំប្រាសាទក្រោយនៅខាងក្រោយឡើងដល់វត្តសំពៅ5ហ្នឹងដេកទៀតហ៎ទេបងពេលហ្នឹងខ្ញុំមើលហ្មងបើតែខ្វះចន្លោះកន្លែងហ្នឹងគឺអត់បានមើលបើមើលគ្រប់កន្លែងដូចជាក្រោយហ្នឹងឃើញមានប្រាសាទមួយដែរបាទតោះឥឡូវឆ្លើយផែផែទៅចឹងគាត់បាទអូកន្លែងថ្មខ្ពស់តែគេថតរូបកន្លែងហ្នឹងឯងនៅក្រោយប្រាសាទហ្នឹងប្រាសាទសំពៅ5ប្រាសាទសំពៅ5តើនេះជាចម្លើយដែលត្រឹមត្រូវដែរឬទេបាត់1លានឬក៏បាន1លានសូមក្រុមការងារបង្ហាញចម្លើយសូមជ័យបាទគ្រុនតែបងស្រែកហៅអូនបងដឹងទេប្រាសាទលោកជ័យសច្ចាំងអូ
ើយបាយអីបងប្អូនឆនថតទៀតហើយបងប្អូនមិនកាន់តែគេនេះអរេថ្ងៃនោះឲ្យដល់ហ្វីថតឲ្យឃើញទុំជាតិស្អាតហ្នឹងហើយអត់បានមើលលើអត់ចឹងលឿនឆោតថតខ្លួនឯងអាឡាញ់តែស្រឡាញ់ទុំជាតិអរេឃើញទុំជាតិបក់ទៅថាដល់ហ្វីមកថតថតឲ្យបងតិចដល់ថតឲ្យក្រឹបក្រឹបមកក្រឹបមែនដល់ណាស់ទៅឆោថតចំពីមុខហ្នឹងឯងអត់ដឹងកន្លែងហ្នឹងអីគេតោះឥឡូវសុំជួយបងសំណួរទី3តោះសំណួរទី3បាត់បង2លានហើយណាចាសំណួរទី3សួរថានៅពេលដែលអ្នកទាំងពីរធ្វើដំណើរកំសាន្តរួមគ្នានឹងបានឈៀងចូលវិហារកាតូលិកចំណាស់មួយលើភ្នំបូកូគេបានដឹងថាវិហារនេះបានកសាងឡើងតាំងពីសម័យអាណានិគមនិយមបារាំងនៅពេលអ្នកទាំងពីរបានចូលដល់វិហារនោះតើមានចាប់អារម្មណ៍លើផ្លាកសញ្ញាផែនទីដែលប្រាប់ពីប្រវត្តិសាស្ត្រនៅទីនោះដែរឬទេតើវិហារនោះបានកសាងឡើងនៅឆ្នាំណាបាទវិហារកាតូលិកនៅលើបូកូចាវិហារកាតូលិកនៅលើភ្នំបូកូហ៎អូយសួរចេះហ្នឹងតោះគេរីភីតសំណួរតោះរីភីតមកចាចាដូចជាកសាងឡើងនៅឆ្នាំ1927អូខេ1927តើនេះជាចម្លើយត្រឹមត្រូវដែរទេអប់បងអត់ដោបានទេឆ្លើយហើយគឺដោតបានទេតោះសូមក្រុមការងារបង្ហាញចម្លើយមួយពាន់920អូយលើ7ឆ្នាំបាទបងខ្ញុំខ្ញុំឆ្លើយ24ហ្នឹងខ្ញុំគិតថាប្រហែលជាមួយនឹងនេះកាស៊ីណូបូកូដែរសប្តាហ៍មុនមានក្រុមបេក្ខជននឹងឆ្លើយដែរអូចាបងខ្ញុំឆ្លើយ1992អើយពួកពេលខ្ញុំកើតអាចំកើតយើងទៅមិនឃើញអីកើត92កើត93មែនហើយមិននិយាយច្រឡំក្រុមការងារថា8ជាងហ៎ហីមកទេមែនទេខុសហើយតោះសោកស្ដាយបាត់បង3លានទេណាឥឡូវយើងបន្តសំណួរទៅទី4ចាសំណួរសុំសួរទៅលោកប៉សុំឲ្យកញ្ញានាតបែរខ្នងចាតោះសំណួរសួរទៅកាន់លោកប៉តើនៅពេលអុចធូបនៅរូងសំណាក់លោកយាយម៉ៅតើកញ្ញាស្រីទៀតបានដាក់បច្ច័យប៉ុន្មានហ្វាយជាមួយជេងដល់កោហើយលុយប៉ុន្មានបច្ច័យ10000ហ្នឹងឯង10000ហ្នឹងឯងត្រូវឯង10000 500ឯងបើណាស់គេក៏ឆាយមើលគឺមើលតែដាដូនបានតែអើយប៉ោយប៉ោក្រុមគេបង្ហាញចម្លើយសុំជួយបាទតោះចូលរួមសោកស្ដាយតើសានៀតទៅសុំបាច់ដាក់កន្លែងអុយធូបធូបមកដល់សៃនឹងហាប់ដែរពេលចូលកន្លែងអុយធូបក៏បងហាប់ដល់សៃក៏មកមើលសិនទៀតអើដាកោចាឥឡូវបងនេះកំពុងឆ្លោះគ្នាជាមួយលោកប៉ចាចឹងយើងមើលដាក់ឡៃណាមើលនឹងដាក់ក្នុងវត្តទេបងដាក់ក្នុងវត្តនឹងបាំងស្គូណាចាំអស់លោកអើយលោកតោះមិញក៏សមថា500មិញអីខំទៅអុយឆ្លើយ10000បណ្ដោយតោះសំណួរទី5បាទសួរទៅលោកប៉ដែរនៀតបាយទៅនោះវិញតាសំណួរសួរទៅកាន់លោកប៉បើមើលតាមចំណងចំណើចិត្តរបស់សេនៀតគាត់គឺជាមនុស្សស្រីម្នាក់ដែលមានទេពកោសល្យនិងប៉ាកែធ្វើម្ហូបម្នាក់តើលោកប៉មានចាប់អារម្មណ៍សួរកញ្ញាទីទេថាមុខម្ហូបអ្វីដែលនាងប៉ាកែធ្វើបំផុតឆ្ងាញ់បំផុតណែនឹងគួរដឹងហ្នឹងណែដឹងហ្នឹងតោះភ្លាក្តាមភ្លាក្តាមអូខេបើថាឆ្លាតត្រូវទៀតឈប់យកខ្ញុំយើងតោះព្រមមកងាយបង្ហាញចម្លើយសម្រាប់ការធ្វើម្ហូបវិញខ្ញុំចុះចិត្តហើយមិនថានិយាយអួតទេគឺចេះធ្វើគ្រប់មុខតែឆ្ងាញ់គ្រប់មុខប៉ុន្តែបើសម្រាប់មហោបដែលនាងខ្ញុំស្ទាត់ជំនាញជាងគេហ្នឹងគឺភ្លាក្តាមត
ាមពិតមែនទេបងប្អូនហ្នឹងគាត់អាសាអូដឺមហោពីកញ្ញាស្រីនាតចាអញ្ចឹងតែមកគាត់ដឹងគាត់ទេថាឆ្លាតត្រូវទៀតចាប់ពីថ្ងៃនេះដល់ទៅយើងឈប់អាចរំប្រែមចោលបណ្ដោយប្លុកគ្នាត្រឹមនេះចាអរិបើតាមចាំដូចជាមានកម្មវិធីណាម្ដងនាតដូចជាធ្លាប់ធ្វើភ្លាក្ដាមហ្នឹងតាមមកចាំម្ដងមានកម្មវិធីអីត្រូវគេកាលនេះដូចជាថតរឿងមួយបងឯងនេះថតរឿងមួយគ្នាណាចាបងចាំបានអញ្ចឹងថតផតរឿងដែរថតរឿងមួយនេះបាច់ថតផតរឿងដែរអូចាំមានគេយកណាអត់ទេសុំសេះធ្វើទួយគេដែរធ្វើទួយគេដែរទួយអាយអូនទួយអាយទៀតចាចាំមើលងាយឯងស័កសមមួយបងឯងទួយអាយហ្នឹងណាត្រូវតោះសំណួរទី6ចុងក្រោយសួរទៅនាតវិញម្ដងពាក់ព័ន្ធនឹងប៉អញ្ចឹងលោកប៉អបាយម្នាក់វិញបាទណាសេកុចសួរសេកុចសេកុចសួរអ្ហខុចខុចអីមិញសេកុចសួរអីតាសេខុំសួរអត់ទេសេគូសួរហាខុំសួរសួរទៅកាន់កញ្ញាស្រីនេះសុំឲ្យលោកប៉អបាយក្នុងតើមានដឹងទេថាទំលាប់មុនគេរបស់លោកប៉តើគាត់ចូលចិត្តធ្វើអ្វីខ្ញុំសង្ឃឹមឲ្យឆ្លើយត្រូវមុនហ្នឹងឬប៉ប្រាប់នេះថាធ្វើអីខ្លះតែមិនដឹងប្រាប់ពេលអីមិនដឹងទេណាចាវាច្រើនពេកយើងបល់មុនចូលគេអឺបងប្អូនមុនចូលគេក៏ចូលចិត្តមើល YouTube YouTube ចាហើយទៀតខ្លះមកចូលចិត្តធ្វើអីខ្លះហ៎មានអីខ្លះ YouTube ចូលចិត្តមើល YouTube ហើយលេង Facebook ចូលលេង Facebook អូខេបងប្អូនចូលចិត្តលេង Bia មានណាអត់ទេតោះក្រុមការងារសូមបង្ហាញចម្លើយសូមចេញបាទតោះអឺចំពោះខ្ញុំមុននឹងរៀបចូលគេងគឺខ្ញុំតែងតែចុច check នៅ YouTube ព្រោះអី YouTube វាមានវីដេអូផ្លាយផ្លាយថ្មីថ្មីផ្សេងផ្សេងនៅជុំវិញពិភពលោកដើម្បីឲ្យយើងស្រាវជ្រាវមើលហើយនឹងបង្កើតបរិយាកាសចង់និយាយថាឲ្យយើង relax ខួរក្បាលយើងខ្លះនៅពេលដែលយើងស្មុគស្មាញនៅពេលការងារអូអត់តាហើយបានបាត់ដឹងឲ្យ YouTube នេះប្រហែលឬមួយក៏មិនចាបងប្រហែលឬមួយក៏មិនអឺអត់ទេគឺខ្ញុំសួរគាត់រហូតមកចាតែតែមិនដូចស្ទាក់ស្ទើរចាមែនទេវាច្រើនពេកព្រោះខ្ញុំចាំតែគាត់ចូលចិត្តមើល YouTube ផងពេលពេលហើយចូលចិត្តមើល Facebook ទៀតអូតាមមួយណាសំឡេងឆ្លើយ YouTube មុនអូខេបាទតែមុនហ្នឹងដូចលឺលោកប៉ប្រាប់ទៅនេះថាមុនធ្វើអីខ្លះប្រាប់គាត់ថាចូលចិត្តធ្វើអីខ្លះខ្ញុំលឺនិយាយមិនហ្នឹងក្រោយប្រាប់គ្នាមិនគេប្រាប់ប្រោគ្នាប្រាប់ឲ្យខ្ញុំមិនអានឹងអា special អពេលមុនចូលបន្ទប់ទឹកអានឹងចូលបន្ទប់ទឹកអានឹងលើពីគេចូលចូលលឺថាពាក3ឃ្លាបងលឺថាពាក3ឃ្លាតែងតែជូនពោះទៅអានេះរហូតហ្នឹងពាក3ឃ្លាស្អាតអត់ស្អាតឆ្លាតមានអូបាទស្អាតឆ្លាតនឹងមានណាអត់ចាញ់ណាសំនួរហ្នឹង fake ឯង fake ឃ្លាឯងអត់ដឹងក្រុមការងារគាត់អត់ដាក់បាទជាងយ៉ាងណាក៏អបអសាទរដល់នេតនឹងលោកប៉ោទទួលបានទឹកប្រាក់2,000,000បាទមកគេណោពីអ្នកនេះអត់ទេនិយាយទៅសំណួរខ្ញុំភាគច្រើនក្នុងមាន2ចម្លើយហើយឆ្លើយបានពាក់កណ្ដាលរហូតអញ្ចឹងកម្មវិធីគួរតែយកពាក់កណ្ដាលនោះមកចូលឲ្យមលៀនឲ្យមកនេះណែឆ្លើយតាមមលៀនហ្នឹងបងអាថ្លៃអាវឲ្យទិញមកឈុតហ្នឹងអត់គ្រប់ហ្នឹងអូខេពីមលៀននេះទៅអត់មលៀនតែយូរពីទៀតសោកស្ដាយសោកស្ដាយលោកដាហ្វីតែទទួលបានតែមលៀនចាបានតែមួយសំណួរណោះសោកស្ដាយមែនលុយនឹងគ្រប់កាត់សក់អូខេអរគុណបងទៀតអរគុណបាទអរគុណអរពរនេះអរគុណសារាវីតានិងលោកដាហ្វីផងដែរហើយជូនពរឲ្យកាន់តែមានការគ្រប់គ្រងកាន់តែច្រើនណាបងជូនពរដូចគ្នាណាជូនពរបាទអរគុណអរគុណចាស់លោករសេនេះកញ្ញាជាទីគោរពនៅពេលនេះពីកម្មវិធី The Fan ក៏ដល់ពេលវេលាដែលត្រូវជម្រាបលាសូមអរគុណសូមគោរពលាបាយបាយ